RFI ក៏ជបបានសម្រេចឲ្យគណៈបកសង្គ្រោះជាតិទទួលជោគជ័យលើគណៈបកប្រជាជនកម្ពុជាដោយបកសង្គ្រោះជាតិនាំមុខបកប្រជាជនចំនួន5សំឡេងនៅសង្កាត់ស្វាយប៉ាខណ្ឌឫស្សីកែវរាជធានីភ្នំពេញបន្ថែមលើនេះក៏ជបបានសម្រេចរក្សាលទ្ធផលនៃការបោះឆ្នោតនៅសង្កាត់ស្វាយប៉ាដោយបកប្រឆាំងទទួលបានសំឡេង 2,511 សំឡេង ពីព័ន្ធ៨៦សំឡេងនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន១១០ប្រាំពីរសំឡេងសបិស័យរីកានៅក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី16មិថុនាគូជបបានសម្រេចបដិសេធទាំងលើបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិដែលប្តឹងបន្តមកពីគណៈកម្មាធិការរៀបចំការបោះឆ្នោតទីក្រុងភ្នំពេញនិងបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជាការឈានទៅដល់ការបដិសេធបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជាត្រូវបានគូជបបញ្ជាក់ថាយោងលើម
ដែលបានចូលរួមក្នុងការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចៀបានសង្កេតឃើញថាជនពិការនៅតែជួបការលំបាកនៅក្នុងការចូលរួមការបោះឆ្នោតហើយបានស្នើឲ្យកោះច្បបដាក់បញ្ចូលពិការភាពបីប្រភេទនៅក្នុងបញ្ជីឈ្មោះចំណែកឯកោះច្បបវិញកំពុងតែពិចារណាចំពោះការលើកឡើងនេះសឹងភិរៈរីកា លោកនិនសារ៉តនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាបានថ្លែងប្រាប់វិទ្យុបរាងអន្តរជាតិនៅថ្ងៃទី15ខែមិថុនាថាជនពិការដែលចូលរួមក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការពីថ្ងៃទី4ខែមិថុនាកន្លងទៅនៅតែជួបការលំបាកដូចជាការិយាល័យបោះឆ្នោតប្រមាណ76%ខ្វះជំនាញហាប់ឆ្នោតនៅខ្ពស់ការផ្ដល់អាទិភាពឲ្យជនពិការនៅមានកម្រិតឬមិនមានការជួយសម្រួលដល់ជនពិការជាដើម ការរកឃើញរបស់អង្គការជនពិការកម្ពុជាធ្វើឡើងតាមរយៈការដាក់ពង្រាយភ្នាក់ងារជនពិការជាង150នាក់នៅទូទាំងប្រទេសដើម្បីសង្កេតមើលជនពិការដែលចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកខំពុធិអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថ្លែងថាអ្នកដែលមានពិការភាពត្រូវបានយកចិត្តទុកដាក់ដូចជាការរៀបចំក្រដាសចោះប្រហោសម្រាប់អ្នកពិការភ្នែក ហើយអ្នកពិការភ្នែកអាចស្នើសុំជំនួយពីប្រធានការិយាល័យឬសាច់ញាតិបានប្រចាំបាត់លោកបន្ថែមថាកោះច្បបក៏បានណែនាំទៅមន្ត្រីរបស់ខ្លួនឲ្យបង្កលក្ខណៈងាយស្រួលដល់ជនពិការអាចបោះឆ្នោតមុនគេហើយកោះច្បបក៏បានរៀបចំឲ្យមានជំរាលសម្រាប់ជនពិការដែលប្រារព្ធទៅដែរដោយផ្អែកតាមទិន្នន័យរបស់រដ្ឋាភិបាលនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាបានដឹងថាការបោះឆ្នោតការពីថ្ងៃទី4មិថុនាកន្លងទៅមានជនពិការចូលរួមប្រមាណ30,000នាក់ប៉ុ
លោកងិនសារ័តបានបង្ហាញក្តីសង្ឃឹមថាកោជបនឹងបង្កើតឲ្យមានទិន្នន័យច្បាស់លាស់ពីចំនួនជនពិការដែលចូលរួមនៅក្នុងការបោះឆ្នោតអាណត្តិក្រោយលោកក៏ចង់ឲ្យកោជបបង្កើតតារាងបញ្ជាក់ពីពិការភាពរបស់ជនពិការក្នុងបញ្ជីបោះឆ្នោតដើម្បីឲ្យកោជបជួយសម្របសម្រួលបានល្អដល់ជនពិការបាទតាមលោកងិនសារ័តពិការភាពដែលលោកចង់ឲ្យដាក់បញ្ជាក់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនោះរួមមានជនពិការភ្នែកនិងដៃទាំងសងខាងនិងជនពិការដែលប្
ដែលមានការបញ្ជាក់ថាការបន្ថែមតារាងបញ្ជាក់ពីពិការភាពនេះគឺជាការលំបាកមួយទាក់ទងនឹងបញ្ហាបច្ចេកទេស រដ្ឋាភិបាលកម្ពុជានៅថ្ងៃសៅរ៍នេះបានសម្រេចតែងតាំងអភិបាលរាជធានីនិងខេត្តថ្មីដល់ទៅចំនួន4នាក់នៅក្នុងនោះនៅរាជធានីភ្នំពេញកំពង់ចាមត្បូងឃ្មុំនិងកោះកុងចំណែកឯចៅហ្វាយក្រុងនិងខេត្តចាស់ទាំង4ត្រូវដំឡើងតំណែងជាទីប្រឹក្សារដ្ឋាភិបាលហេវដាំរីកា លោកឃុំស្រេងដែលជាអភិបាលរងរាជធានីភ្នំពេញត្រូវបានតែងតាំងជាអភិបាលក្រុងភ្នំពេញជំនួសលោកប៉ាសុជាតវងចំណែកចៅហ្វាយខេត្តកំពង់ចាមគឺត្រូវបានទៅលើលោកគួចចម្រើនដែលបច្ចុប្បន្នជាអគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលរបស់ក្រសួងហាផ្ទៃលោកគួចចម្រើនធ្លាប់បានធ្វើជាចៅហ្វាយខណ្ឌដល់ទៅ2គឺខណ្ឌមានជ័យនិងខណ្ឌដូនពេញ រីឯតួនាទីអភិបាលខេត្តត្បូងឃ្មុំជាខេត្តដែលទើបតែបង្កើតថ្មីវិញគឺបានទៅលើលោកលីលេងដែលជាអភិបាលរងខេត្តនេះសព្វថ្ងៃគួរបញ្ជាក់ថានៅក្នុងចំណោមចៅហ្វាយខេត្តថ្មីៗ4នាក់ក៏មានស្ត្រីវ័យក្មេងម្នាក់ដែរគឺលោកស្រីមិថុនាភូថងដែលត្រូវបានតែងតាំងជាអភិបាលខេត្តកោះកុងរាល់ថ្ងៃលោកស្រីគឺជាអភិបាលរងខេត្តកោះកុងនេះតែម្ដង ជាការសង្កេតការតែងតាំងលោកស្រីមិថុនាភូថងជាចៅហ្វាយខេត្តគឺត្រូវបានគេមើលឃើញថាស្របទៅតាមប្រសាសន៍ណែនាំរបស់ប្រមុខរដ្ឋាភិបាលនាពេលកន្លងទៅដែលថាយ៉ាងហោចណាស់ក៏ត្រូវតែមានស្ត្រីកាន់ការងារជាអភិបាលខេត្តខ្លះដែរប្រសិនបើមានចៅហ្វាយខេត្តចាស់ចាស់ចូលនិវត្តន៍សូមជ្រាបដែរថាសម្រាប់ចៅហ្វាយក្រុងនិងអភិបាលខេត្តចាស់នៅក្នុងរាជធានីភ្នំពេញនិងខេត្តទាំង3ខាងលើនេះគឺត្រូវបានផ្ដល់ដំណែងថ្មីជាទីប្រឹក
lang đầm này ní lô cư châm rán đã tới tài tăng chỉ áp hiệp bà khai cầm phụng chám bàn thật lại tại đây đồng phương châm phụ đầm này thầm mây hai lô bà đạch nhà chất thà nâng phụng rưng xong tài sốc nơi khăn khát ní sâu mình chỉ sạp ra xa đã bọn lô cư châm rán đã riêng châm lang đại hệ nhuận đồng เนี่ยเกี่ยวกับประเทศนั่งเครียดเครียดในเรื่องทัพปีบาลมาเมื่อคืนที่เองเกิดการเนี่ยก็ลองเตยก็โดนจีบหัวมุกยังจะเข้ามาหน้าตรงนี้มันจะมันเตยเดชกาเมื่อเราทานเตยเดชเมียนกาแต่งตั้งเวียกาลงเพิ่มในการดีดีจะเข้ามาหน้า ก่อนได้เอาไว้ในใจคิดเพื่อใจจมูกมุกเลยเราโยกจัตุกะน้องกาบุ๋มเราไปจีบปลอดสำหรับการช่วยตอบเตยจมูกนึงจมูกจัตุกะเรียนรัฐบาลได้จีบเพื่อใจกับสำคัญป่ะไอ้ดอมตาในขาดกับปงจามนั่งได้ไอ้ดอมหนึ่งโชว์จากการดำเนินการการงี้ไอ้ได้ไอ้ดอมหนึ่งบ่มปิ้งหรือก็จัตุกะทัจิการงี้อัตพิบมุนเกี่ยบ้านจำบัดนะจัตุกะหนึ่งเพื่อใจจีรบอง อย่างนี้ทอมูร์ธานจมูกมุกคือการกับเบียร์ซ้ำติดต่อสำหรับจูนติดจิบร้อนจมูกหนังกากาเฟียในส่วนติดต่อทับนอหรือบริโภคทับปีศาจก็โดยเจตการอภิวัตมูร์ธานคุ้มคุ้มสังการในในสมัติใจนกจิตจำใบ จำพวกในพนมเปญลูกเสียเพริมนิยุเลขาธิการทานกรมการเงินพิเศษสัตว์ลมในแทนเมื่อคืนท้าในขนมอนันต์รบอลลูกป้าสุจิตวุฒิขนมเนียมจีอภิบาลริจินีพนมเปญมันตอนมาดาวสายปัญญาเสสาจิจานโดยจีปัญญาเดชลีลมในแทนหนึ่งการริบจำตีกรองอัดบานออปราซานุตีก่อนบรรทายสำหรับลูกเสียเพริมนี้การดาวสายปัญญาเบียดเดชลีในพนมเปญยินเพื่อออปราซาจันนั้นในขนมอนันต์ลูกอภิบาลป้าสุจิตวุฒิบัตรเทียบในอนันต์อภิบาลมุ่นคือโลกาจุติมา สมัยเจสตาประสาทบอลลูซีเพิ่มได้รีบจำลางได้สอบพิเศษเดี๋ยวอนาคตไอ้ดอมไปถึงก่อนไปรีบจำได้ก็เป็นไปยิงทิ้งทางเวียนเดียกันนะยืดย้ายโดยสารยิงต้องให้รับปัญหาในกรงที่กรงนี้คือหลอกสมานชราหายจีเจคือปัญหาลมเลยทางสะกุมไกรกรอนั้นได้จีปัญหามวยทุนเนี่ยกรงในเตอร์รีบจำไอ้ทาร์กินาสวอนไอ้ถึงอ่อนนั่งจังยืนตะปูทุนให้รายการเนี่ยแต่โดยการล้าละหุ้นให้หนึ่งยืนเพียบปอดแป้นว่า
ដែលទូយ៉ាងណាយើងមានការកោតសរសើរដែរហើយដល់បែបវងគាត់ក៏បានបន្តលក្ខណៈដែរជាច្រើនដែរដោយគាត់បានជួយដោះស្រាយជួយទៅចប់រឿងរ៉ាវមួយចំនួនໃນក្នុងបញ្ហាស្មុគស្មាញនេះតែនៅក្នុងទំនៀមដូចជាបង្កក់ត្រីកលាទូបីថាវារៀងយឺតយ៉ាវនៅកោតតិចតួទៀតរយដែលតែមិនទាន់ទទួលយកនៅការដោះស្រាយហ្នឹងប៉ុន្តែក៏តែវាជាដោះស្រាយមួយដែរដូចជានៅជួយជីវ៉ានៅអីអញ្ចឹងវាជាស្នាដៃដែលគាត់បានខិតខំដែរហើយគាត់ក៏មានការ ដែលឡាយកត្រឹមថ្ងៃទី16ខែមិថុនាប្រជាពលរដ្ឋនៅសហគមន៍បូដិញចំនួន401ដាក់4បន្ទប់ក្នុងចំណោម401កែវសពីបន្ទប់បានទទួលប្រាក់ឧបត្ថម្ភទូទាត់រួចហើយនៅបានប្រគល់បន្ទប់ជូនដល់ក្រុមហ៊ុនដើម្បីរឺទៅនៅទីតាំងថ្មីជាថ្នូរនឹងការចាក់ចេញក្រុមហ៊ុនជប៉ុន រដ្ឋបាលរាជធានីភ្នំពេញក្រុងនឹងសាងសង់ស្ពានដែកបាលេមួយខ្សែភ្ជាប់ពីផ្លូវជាតិលេខ5ចំណុចឃ្លាំងស្តុកប្រេងឥន្ធនៈសូគីមិចក្នុងសង្កាត់រិស័យកែវខណ្ឌរិស័យកែវឆ្ពោះទៅក្នុងតំបន់អភិវឌ្ឍន៍ជួយចង្វាខណ្ឌជួយចង្វាគម្រោងសាងសង់នេះគឺដើម្បីសម្រួលដល់បញ្ហាចរាចរណ៍ពេលដែកអាណាធិបតេយ្យបិទការប្រើប្រាស់ស្ពានជួយចង្វាចាស់ដើម្បីជួសជុលឡើងវិញនេះបាទតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជាអាកា
ដែលអភិវឌ្ឍទីក្រុងរណបជួយចង្វាហើយគ្រោងប្រារព្ធពេលស្ថាបនារហូតដល់ទៅ6ខែដែលនឹងអាចរួចរាល់នៅដើមឆ្នាំ 2018 សហគមន៍អឺរ៉ុបទម្លាក់លុយជាង5លានអឺរ៉ូដល់អង្គការសង្គមស៊ីវិលសម្រាប់រយៈពេល5ឆ្នាំនៅក្នុងកិច្ចការពារបរិស្ថានព្រៃឈើនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋដែលរស់នៅតាមប្រទេសដងទន្លេមេគង្គឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកសំទោសឯអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំកម្ពុជាលោកចតអេតហ្គាមានប្រសាសន៍ថាសង្គមស៊ីវិលមានភាពចាំបាច់ជាខ្លាំងដើម្បីទ្រទ្រង់រដ្ឋបាលព្រៃឈើនិងធ្វើឲ្យប្រកា
ក្រុមការងារមួយដើម្បីតាមដានតម្លៃទំនិញនៅលើទីផ្សារដឹកនាំផ្ទាល់ដែលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មគឺលោកប៉ាន់សុរិស័កការងារស្នូលរបស់ក្រុមការងារនេះគឺតាមដានរកការប្រែប្រួលឡើងចុះនៃមុខទំនិញសំខាន់ៗមួយចំនួនរួមមានស្រូវអង្ករត្រីសាច់មាន់សាច់ជ្រូកប្រេងសាំងធម្មតាម៉ាស៊ីតនិងដំឡូងមីយើងស្ដាប់អេងគីមហុង ក្រុមការងារដែលក្រសួងបង្កើតឡើងនេះដើម្បីតាមឲ្យទាន់សភាពការនៃការឡើងចុះតម្លៃទំនិញនៅលើទីផ្សារដោយធ្វើការប្រៀបធៀបជាមួយតម្លៃទំនិញនៅក្នុងតំបន់និងពិភពលោកអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកញ្ញាសឹងសុផារីបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាការងារសំខាន់មួយទៀតរបស់ក្រុមការងារនេះពង្រឹងទៅលើការប្រមូលព័ត៌មានខណៈដែលព័ត៌មានស្ដីពីបញ្ហាតម្លៃទំនិញមានពេលកន្លងមកក្រសួងទទួលបានមានភាពមិនត្រឹមត្រូវនិងខ្វះចន្លោះដូច
ឯកភាពនឹងការលើកឡើងនេះដែរលោកច័ន្ទសុផននិងអ្នកវិភាគសេដ្ឋកិច្ចផ្ដល់យោបល់ថារដ្ឋគួរតែប្រមូលព័ត៌មាននិងផ្ដល់ព័ត៌មានធ្វើយ៉ាងណាឲ្យអ្នកលក់និងអ្នកទិញទទួលបានព័ត៌មានច្បាស់លាស់ជាព័ត៌មានដែលផ្ដោតទៅលើបញ្ហាតម្លៃសម្រាប់ទីផ្សារក្នុងនិងក្រៅប្រទេស ខណៈបញ្ហាតម្លៃទំនិញនៅលើទីផ្សារកម្ពុជាតែងទទួលរងការរិះគន់ពីប្រជាប្រដ្ឋព្រោះឡើងថ្លៃកញ្ញាសឹងសុផារីអះអាងថាក្រសួងមិនអាចបញ្ចុះតម្លៃភ្លាមៗតាមការចង់បានរបស់ពលរដ្ឋនោះទេអ្វីដែលជាដំណោះស្រាយនោះគឺក្រុមការងារដែលក្រសួងបង្កើតឡើងនេះនឹងត្រូវសិក្សាទៅលើបរិបទជំនាញខ្លួនតាមរយៈការណែនាំទៅពលរដ្ឋគួរតែកាត់បន្ថយការដាំដុះឬក៏ជំរុញការដាំដុះ ចំណែកលោកច័ន្ទសុផលអ្នកវិភាគសេដ្ឋកិច្ចបន្តលើកឡើងថាការប្រែប្រួលតម្លៃទំនិញនៅកម្ពុជាអាស្រ័យលើកត្តាច្រើនយ៉ាងតែអ្វីដែលសំខាន់នោះគឺមកពីកត្តាផលិតតម្រូវការនិងការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសផ្សេងៗលោកច័ន្ទសុផលបន្ថែមថាការដោះស្រាយបញ្ហាតម្លៃទំនិញសម្រាប់កម្ពុជាដែលជាប្រទេសសេដ្ឋកិច្ចទីផ្សារសេរីគឺមានភាពស្មុគស្មាញបំផុត ដូច្នេះការបង្កើតក្រុមការងារតាមដានតម្លៃទំនិញរបស់ក្រសួងនៅពេលនេះគឺជាដំណើរការមួយល្អបំផុតនេះបើតាមការបញ្ជាក់របស់លោកច័ន្ទសុផល
ស្ថានអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានអន្តរាគមន៍ដល់ខ្សែបញ្ហាជូនដល់ពលរដ្ឋខ្មែរចំនួន4នាក់ឲ្យត្រឡប់មកកម្ពុជាវិញបន្ទាប់ពីពួកគេចាញ់បោកជនខិលខូចទៅធ្វើការនៅម៉ាឡេស៊ីដែលខុសច្បាប់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី16មិថុនាពលករទាំង4រូបនិងមកដល់កម្ពុជាវិញនៅថ្ងៃទី លោកហេងសំរិនប្រធានរដ្ឋសភានឹងដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចនៅប្រទេសឡាវរយៈពេល3ថ្ងៃពីថ្ងៃទី21ដល់ថ្ងៃទី23មិថុនារួចបន្តដំណើរទស្សនកិច្ចទៅប្រទេសវៀតណាមចាប់ពីថ្ងៃទី23ដល់ថ្ងៃទី23មិថុនានៅក្នុងដំណើរទស្សនកិច្ចផ្លូវការនេះលោកហេងសំរិននឹងជួបលោកហេងសំរិននឹងជួបពិភាក្សាការងារទ្វេភាគីជាមួយនឹងប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានរដ្ឋឡាវផងដែរ ព្រះរាជាណាចក្រកម្ពុជាបានបាត់បង់កិច្ចគ្នានៅក្នុងសមុទ្ររវាងនាវាដែលបានកាត់មានឡើងកាលពីម៉ោង2:30នាទីរំលងអត្រាថ្ងៃ17មិថុនានៅក្បែរឆកតូក្យូប្រទេសជប៉ុននាវាចម្បាំងរបស់អាមេរិកបានប៉ះទង្គិចនឹងនាវាដឹកទំនិញដ៏ធំដែលបណ្ដាលឲ្យមានទាហានជើងទឹកអាមេរិកជាច្រើនអ្នកបានរងរបួសយ៉ាងហោចណាស់មានទាហានជើងទឹកអាមេរិក7អ្នកកំពុងបាត់ខ្លួននៅឡើយដោយសារតែហេតុការណ៍នេះក្រុមសង្គ្រោះកំពុងតែខិតខំស្វែងរកអ្នក
ែ100គីឡូម៉ែត្រប៉ុណ្ណោះពីទីក្រុងយូកូសុកាស្ថិតនៅមាត់ច្រកចូលឆកតូក្យូម៉ោងប្រហែលជា 2:30 នាទីរំលងអាធ្រាត្រនាវាដឹកទំនិញកុងតឺន័រប្រភេទ ACX Crystal ប្រវែងជាង200ម៉ែត្របានបុកទង្គិចនឹងនាវាចម្បាំង Destroyer របស់អាមេរិកឈ្មោះ USS Fitzgerald យ៉ាងហោចណាស់មាននាយទាហានអាមេរិក3នាក់បានរងរបួសធ្ងន់ដែលក្នុងនោះមានមេបញ្ជាការនាវាផ្ទាល់មាននាយទាហានជើងទឹកអាមេរិកចំនួន7នាក់ដែលបានបាត់ខ្លួនដែលតាមការស្មានគឺបានធ្លាក់ចូលក្នុងទឹកនៅក្នុងពេលប៉ះទង្គិចឆ្មាំសមុទ្រជប៉ុនបានបញ្ជូននាវាសង្គ្រោះ5គ្រឿងនិងឧទ្ធម្ភាគចក្រទៅកាន់កន្លែងកើតហេតុបណ្ដាញព័ត៌មានជប៉ុនបានផ្សាយរូបភាពបង្ហាញថានាវាដឹកទំនិញមិនបានរងការខូចខាតច្រើនទេតែដោយឡែកនាវាចម្បាំងអាមេរិកដែលតូចជាងបានរងការខូចខាតយ៉ាងដំណំនៅផ្នែកខាងស្ដាំហើយកំពុងត្រូវបានកងសង្គ្រោះរបស់កងទ័ពជើងទឹកអាមេរិកសណ្ដោងយកទៅចតនៅកំពង់ផែយូកូសុការហូតមកដល់ថ្ងៃរសៀលមកនៅប្រទេសជប៉ុនគេនៅមិនទាន់ដឹងពីមូលហេតុពិតប្រាកដដែលធ្វើឲ្យនាវាទាំងពីរបុកទង្គិចគ្នាឡើយតែបើតាមការផ្សាយរបស់ទូរទស្សន៍ជប៉ុនអិនហាកាបានឲ្យដឹងថានាវាដឹកទំនិញបានធ្វើការកាច់ចង្កូតបាត់ក្បាលយ៉ាងលឿនផ្លៃខុសធម្មតានៅវេលាម៉ោងកាត់ហេតុសូមបញ្ជាក់ថានាវាដឹកទំនិញនេះជាកម្មសិទ្ធិរបស់ក្រុមហ៊ុនជប៉ុន NYK Line ដែលចុះបញ្ជីនៅប្រទេសហ្វីលីពីននៅក្នុងពេលកាត់ហេតុនាវានេះកំពុងធ្វើដំណើរឆ្ពោះទៅកំពង់ផែទីក្រុងតូក្យូគូកាត់សម្គាល់ថាតំបន់សមុទ្រក្បែរឆកតូក្យូគឺជាតំបន់ចរាចរផ្លូវសមុទ្រដ៏មមាញឹកបំផុតព្រោះនៅទីនោះច្រកចេញចូលឆ្ពោះទៅកាន់កំពង់ផែធំៗរបស់ជប៉ុនពីរគឺកំពង់ផែតូក្យូនិងកំពង់ផែយូកូហាម៉ាត្រីជប៉ុនទទួលបន្ទុកចរាចរណ៍សមុទ្រក្នុងតំបន់នេះក៏បានបញ្ជាក់ដែរថាតំបន់នេះធ្លាប់មានគ្រោះថ្នាក់ប៉ះទង្គិចគ្នារវាងនាវាច្រើនដងមកហើយថ្នាក់ដឹកនាំរបស់ប្រទេសលោកខាងលិចទីថ្ងៃសៅរ៍នេះបានប្រតិកម្មផ្ញើសាររំលែកទុក្ខនៅក្រៅពីលឺដំណឹងថាអតីតនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោក Helmut Kohl បានទទួលអនិច្ចកម្មនៅថ្ងៃសុក្រម្សិលមិញនៅក្នុងជំនឿយុ87ឆ្នាំលោកតាលោក Helmut Kohl គឺជាអ្នកណានឹងបានធ្វើអ្វីខ្លះបានជាមេដឹកនាំអឺរ៉ុបអាមេរិកសម្ដែងការសោកស្ដាយស្រណោះរូបលោកខ្លាំងម្ល៉េះជាមួយផាននឹងចូលរៀបរាប់ពីប្រវត្តិរបស់លោក Helmut Kohl នៅក្នុងនីតិប្រកាសទៅជាប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចនេះការិយាល័យសិលធម៌នៅក្នុងការដឹកនាំរបស់អាមេរិកទើបបានចេញរបាយការណ៍មួយបង្ហាញពីស្ថានភាពប្រាក់ចំណូលនិងប្រាក់បំណុលរបស់លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកយោងតាមរបាយការណ៍នេះលោកដូណាល់ត្រាំកំពុងតែជាប់ជំពាក់ប្រាក់បំណុលធនាគារចំនួនប្រមាណជាង300លានដុល្លារអាមេរិកខណៈដែលប្រាក់ចំណូលរបស់លោកបានកើនឡើងខ្លាំងនៅក្រោយពេលដែលលោកបានក្លាយជាប្រធានាធិបតីយើងស្ដាប់មុំពិសីការិយាល័យក្រមសិលធម៌ក្នុងការដឹកនាំរបស់សហរដ្ឋអាមេរិកបានចេញរបាយការណ៍កម្រាស់90ទំព័រមួយជាសាធារណៈកាលពីថ្ងៃសុក្រទី16មិថុនាស្ដីអំពីស្ថានភាពទ្រព្យសម្បត្តិប្រាក់ចំណូលក៏ដូចជាបំណុលរបស់លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកទោះយ៉ាងណាគេមិនអាចដឹងអំពីប្រាក់ចំណូលលម្អិតពិតប្រាកដរបស់លោកដូណាល់ត្រាំទេដោយសារតែលោកបានបដិសេធមិនព្រមប្រកាសផ្សាយជាសាធារណៈយោងតាមរបាយការណ៍នេះក្នុងឆ្នាំពន្ធដារកន្លងទៅដែលទើបតែបិទបញ្ចប់នៅថ្ងៃទី15មេសាឆ្នាំ2017ល
លោកដូណាត្រាំបានរកប្រាក់ចំណូលផ្ទាល់ខ្លួនបានប្រមាណជា30.2លានដុល្លារប្រាក់ចំណូលនេះបានមកមួយភាគធំពីក្លឹបឯកជនរបស់លោកឈ្មោះម៉ាអាឡាហ្គោនៅឆ្នេរសមុទ្រម៉ៃអាមីរដ្ឋផ្លរីដាប្រាក់ចំណូលនេះបានកើនឡើង Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu nung Kampong Cham 94.5 MHz. លោកអ្នកស្ដាប់វិទ្យុបារាំងជាទីគោរពជាបន្តទៅទីនេះលោកអ្នកនាងស្ដាប់កម្មវិធីរបស់យើងដែលនៅក្នុងនោះរួមមានដំបូងគឺជានីតិភឿប្រចាំថ្ងៃរៀបចំដោយស៊ឹមភិរៈនៅថ្ងៃនេះភិរៈបានសម្ភាសជាមួយនឹងលោកមុនសារ៉ាត់នាយកបច្ចុប្បន្នរបស់អង្គការជនពិការកម្ពុជាក្រោយមកគឺជានីតិបច្ចកាលអន្តរជាតិប្រចាំថ្ងៃរៀបចំដោយឈឹមបុផាហើយកម្មវិធីលោកអ្នកនាងស្ដាប់បទយកការរបស់អេងគីមហុងនិយាយអំពីការរស់នៅលើទឹកប្រឈមស
ភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិស្វបរងត្រជាដារ៉ាហ្វីនៅយប់នេះគឺលោកងឿនសៅរ៉ាត់នាយកប្រតិបត្តិរបស់អង្គការជនពិការកម្ពុជាកាលពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់កាលពីថ្ងៃទី4មិថុនាបានបិទបញ្ចប់អង្គការជនពិការកម្ពុជាបានរកឃើញថាជនពិការដែលបានចូលរួមនៅក្នុងការបោះឆ្នោតនៅតែជួបឧបសគ្គមួយចំនួនដដែល ប្រធានអង្គការជនពិការកម្ពុជារូបនេះចង់ឲ្យកោះច្បាប់ដាក់បញ្ជាក់ពីការភាពបីប្រភេទនៅក្នុងបញ្ជីបោះឆ្នោតដើម្បីផ្តល់ភាពងាយស្រួលនៅក្នុងការសម្របសម្រួលជួយដល់បងប្អូនជនពិការនៅក្នុងពេលបោះឆ្នោតបន្តទៀតនេះសូមបញ្ជាក់ស្ដាប់កិច្ចសម្ភាសន៍រវាងសៀងភារៈនិងលោកញឹមសៅរ៉ាត់ โดยลุ่นนี้บันทึกสภาพทางดำเนินการบอชนาทเจริญกรมประชาคมสังกัดขนมปังกัมพูชีกาปีไงที่บูนมิถุนากรองแต่นั่นคือบ้านมาจับตาหายผลตาเนื้อลายแต่การประกาศหาลัตภัลปีเกิดเจ้าบอปนอให้นักนงรำนาการบอชนาทนุคือมีประชีพรวดเจ้ารวมประมาณจุดการสับเพริ่ยในปูรวดในมีนชั่วบอชนาทนักนงบัญชีบอชนาทนักนงนุกมีนจุนปีกาเจ้ารวมได้บ้านมาจับนักถ้าตาดำเนินการบอชนาทเจริญกรมประชาคมสังกัดมีนการเจ้ารวมในบอชนาทนักนงจูบการลุ่มมา อาไว้คลาสอักษรมันจูบสมเพียรลูกเงินสารวัตรชิมโซมจีสุลูกเงินสารวัตรมาบ้านยูเซอร์โอนจีสนูดัมโบ้บักยมโดยดาบ้านรีบรวบเมืองขังเรืออ่ำบ้านเมืองจังไปเมืองสตาร์ทจอดเงินถัดตาดำนาการบอชนาทเจริญกรมประชาคมสังกัดก่อนลองตัวนี้นั่งจุนปีกาก็จูบการลุ่มบ้านได้เตะหรือก็เหมือนมีนได้บ้านบ้านสมรคนโอนให้ชมกระทา นี่จะเรื่องมวยแต่ละอ๋อได้ได้ยินแต่ก่อนนี้จับดำกัดกู้ดอลบอมโอนจนมิกาจิกาปนะดำนาคาบอชนาทยังเคยมีนเพียรลุ้นให้กับมีการจูดสำรวมมวยจำนวนดอลบอมโอนจนมิกาได้คนตายตัวใบยืนยันในกระดาษก็ยังเคยอุปสรรคมวยจำนวนนอกจากการเมืองล้างสำหรับบอมโอนจนมิกาที่มวยยืนในยีในยีมปีเพียรชราในยืนดัชสาวการจนมิกากำเชยยืนมาด่าเนี่ยสังเกตการรูปนั่นเลยดำนาคาบอชนาทแต่มีการสำรวจสำหรับบอมโอนจนมิกาจำนวนร้อยห้าสิบมวยเนี่ยน้องครองเจ็ดสิบมวยสถานี
ដែលទូទាំងមកភ័យប្រាំរាជធានីខេត្តក្រុងក្នុងនោះបញ្ហាចម្បងនៅអង្គការជំនួយការកម្មជាយើងរកឃើញគឺផ្លូវចេញចូលរបស់បងប្អូនជំនួយការទី1គឺភ្នាក់ងារច្រើនស្ទើរតែ70%មិនទាន់មានជំរឿលទេស្ថានីយ៍ភ្នាក់ងារគឺនៅតែមានកាន់កណ្ដាលហើយត្រូវការលើកសែងនៅបងប្អូនជំនួយការមកយើងបញ្ហាទី2ដែលយើងមិនឃើញបន្ទប់សម្ងាត់ការគូសន្លឹកឆ្នោតយើងឃើញមានលក្ខណៈចង្អៀតទោះបីពេលខ្លះយើងសរសើរខុសច្បាប់ក៏បានខ្វះខ្វែងខិតខ
ជាមួយនឹងរឿងការដាក់ហប់ចលនាហប់ឆ្នោតមានលក្ខណៈខ្ពស់ ហើយបងប្អូនជនមេការស្ទើរតែភាគច្រើនមិនអាចបោះស្លឹកឆ្នោតដាក់ស្លឹកឆ្នោតបានខ្លួនឯងគឺត្រូវតែមានការចូលរួមជួយហើយចំណែកបន្ទប់សម្ងាត់នីតិសោតយើងសង្កេតឃើញមន្ត្រីបោះឆ្នោតមួយចំនួនក៏ត្រូវមើលបងប្អូនជនមេការយើងគូស្លឹកឆ្នោតហើយបញ្ហាតទៅនឹងស្លឹកឆ្នោតបងប្អូនជនមេការយើងក៏សរសើរគាត់ជួយបោះឲ្យលោកបានរៀបចំស្លឹកឆ្នោតសម្រាប់បងប្អូនជនមេការផ្នែកសងខាងបាទប៉ុន្តែអ្វីដែលយើងសង្កេតឃើញតទៅនឹង ស្លឹកឆ្នោតបងប្អូនជនមេការនឹងស្ថានីយ៍មួយចំនួនដោយកណ្ដាលយើងបានយើងបានចុះរួមដំណឹងក្នុងស្រុកលើកដៃខេត្តកណ្ដាលនេះយើងជួបស្ថានីយ៍ទី2មានន័យថាស្ថានីយ៍មួយក៏យល់ដឹងអំពីស្លឹកឆ្នោតហើយក៏បានជួយសម្រួលដល់បងប្អូនជនមេការតែចម្លែកស្ថានីយ៍មួយទៀតដែលជាប់នេះហ្នឹងក៏មិនស្គាល់នឹងស្លឹកឆ្នោតជនមេការបែបម៉េចផងអញ្ចឹងយើងយល់ឃើញថាការផ្សព្វផ្សាយអំពីស្លឹកឆ្នោតទោះបីក៏ជួបក៏ឆ្លាតនឹងក៏ខ
ជាពលលោកបានតបឆ្នោតលោកកាត់ខំតបឆ្នោតដែរជាអាទិត្យខំ៣២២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 
ខ្ញុំគិតថាវាជារឿងល្អមួយសម្រាប់បងប្អូនជាមកកាលនៅពេលអនាគតបាទបាទអរគុណលោកហ៊ុនសារ៉ាត់កន្លងមកហ្នឹងគឺប្រទេសកម្ពុជាយើងបានរៀបចំការបោះឆ្នោតគឺច្រើនដងមកហើយប៉ុន្តែហេតុអ្វីបញ្ហាទាំងអស់ហ្នឹងនៅតែកើតមានដដែលឬក៏ជាបញ្ហាថ្មីទេបាទ ជាការបាត់យើងឆ្លងកាត់ការបោះឆ្នោតនេះ3-4ដំណាក់មកហើយបើយើងគិតមែនទែនទៅហើយបញ្ហាពីការភាពវាហាក់ដូចជាមានការយកចិត្តទុកដាក់ខ្លះប៉ុន្តែក៏មិនបានល្អប្រសើរដែរទោះបីជាមានការខិតខំដោយសារយើងអះអាងតន់ចំល្មមមានថាយើងជួយបញ្ហាជួយបងប្អូនជនពិការនឹងអត់តន់ចំចំណុចឲ្យបានល្អប្រសើរដោយសារបញ្ហាដែលយើងជួយអត់ចំគឺបញ្ហាទិន្នន័យជនពិការនឹងតែម្ដងដោយសារយើងឃើញស្ថានីយ៍បោះឆ្នោតទៅតែស្ទើរតែទាំងអស់ ទាំងអស់ទាំងនោះយើងអត់មានបញ្ជីឈ្មោះជនពិការនៅក្នុងស្ថានីយ៍នីមួយៗដែលវាក៏ជារបបនៃអន្តរជាតិមួយចំនួនធំគេចាប់ដើមគិតគូររឿងកន្លោនចុះឈ្មោះបងប្អូនជនពិការភ្នែកពិការដៃសងខាងហើយនឹងពិការជារទេះហ្នឹងគឺគេចាប់ដើមឲ្យមានទិន្នន័យជនពិការនៅក្នុងស្ថានីយ៍នីមួយៗអញ្ចឹងបាទសិនបាទស្ថានីយ៍នីមួយៗគាត់បានរៀបចំឲ្យបានត្រឹមត្រូវខ្ញុំគិតថាវាជាការងារស្រួលក្នុងការជួយបងប្អូនជនពិការរបស់យើងបាទអញ្ចឹងមានន័យថាដ
ចំពោះមនុស្សទូទៅមនុស្សធម្មតាដែរបាទជាការពិតប្រសិនបើយើងសង្ឃឹមថាក្នុងលក្ខខណ្ឌមួយដែលយើងនៅតែបន្តអត់មានបញ្ជីឈ្មោះនៅក្នុង
ជារួមអង្គការជួនពិការកម្ពុជាមិនចង់ឃើញគោចុះបោះនិយាយទៅមាត់ទេបាទអសន្យាទៅមាត់ទេប៉ុន្តែយើងចង់ចាប់ដើមធ្វើការងាររួមគ្នាដែលយើងចាប់ដើមមុននឹងការបោះឆ្នោតសាជាតិនេះយើងមានពេលវេលាជិតមួយឆ្នាំដែរអញ្ចឹងប្រសិនបើយើងបានរៀបចំឲ្យបានល្អរົບយន្តការប្រជុំគ្នារົບយន្តការបានត្រឹមត្រូវខ្ញុំជឿថាការជួយបងប្អូនជួនពិការនឹងមានលក្ខណៈល្អប្រសើរថែមទៀតនៅពេលអនាគតជាបាទក្នុងការបោះឆ្នោតសាជាតិយើងតែម្ដងបាទប្រសិនប
ក៏ជាបោះទៅរៀបចំអតិថិជនមានអតិថិជនសម្រាប់គាត់អាចឡើងបានហើយរៀបចំស្ថានីយ៍បោះឆ្នោតរបស់ខ្លួនឲ្យទៀតក៏ដៃហើយរៀបចំបន្ទប់សម្ងាត់ឲ្យមានលក្ខណៈទូលាយក៏អាចចេញជួបបោះឆ្នោតបានអ្នកខ្លួនឯងនៅរៀបចំហັບឆ្នោតដៃបានទៀតអញ្ចឹងទៅក៏ដើរគាត់បង្ហាញហើយក៏អាចដាក់ស្លាកឆ្នោតបានអ្នកខ្លួនឯងមានលក្ខណៈឯករាជ្យមែនទែនអញ្ចឹងប្រសិនបើគាត់ជួបគាត់អាចគៀបចំណុចនេះមែនទែនខ្ញុំជឿថ
ជាការពិតដូចខ្ញុំបានបញ្ជាក់យ៉ាងថាវាសំខាន់មែនទែនប្រសិនបើយើងមាននៅក្នុងបញ្ជីបោះឆ្នោតយើងនឹងអាចដឹងអំពីចំនួនជនពិការនៅស្ថានីយ៍ណាដែលគាត់ទៅបោះឆ្នោតនៅស្ថានីយ៍ណាហើយយើងអាចដឹងអំពីតម្លៃនៃបងប្អូនជនពិការដែរដោយសារយើងឃើញថ្មីៗនេះការទៀងទាត់សន្លឹកឆ្នោតឡើងវិញនេះក៏យើងឃើញដែរថាគណៈបកនីមួយៗជួនកាលអាចឆ្នះគ្នាតែមិនសម្លេងពីសម្លេង៣សម្លេងអញ្ចឹងទេអញ្ចឹងយើងត្រូវទៀងត្រកន
ដែលគេជឿនលឿនឬក៏អាចប្រសើរជាងបច្ចុប្បន្នខ្ញុំជឿថាបងប្អូនជឿមិនខានក្នុងធ្វើការពិចារណារបស់ឆ្នាំជួយកណ្ដាប់បាទលោកសារ៉ុតតេតតងជាមួយនឹងកន្លងមកដោយដែលបានដឹងអញ្ចឹងគឺការបោះឆ្នោតដូចជាខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងមិនមែនមួយអាណានេះទេគឺធ្លាប់ធ្វើឡើងច្រើនដងមកហើយប៉ុន្តែខ្ញុំចង់នឹងថាតើតទៅមុខទៀត បានក្រោយពីបានឃើញសង្កេតឃើញនៅបញ្ហាដែលកើតឡើងនៅក្នុងការបោះឆ្នោតដែលកើតឡើងហើយនេះតើអាចនឹងធ្វើការកែប្រែបែបណាដែរព្រោះថានៅសល់រយៈពេលមួយឆ្នាំទៀតយើងនឹងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហើយតើធ្វើបែបណាបាទជាជារួមអង្គការជំនការកម្ពុជាថាកិច្ចសហប្រតិបត្តិការរវាងអង្គការជំនការកម្ពុជានិងកោជបនៅមានសារៈសំខាន់ដោយយើងត្រូវការជំនួយឧបត្ថម្ភពី USAID និងអូស្ត្រាលីអេដហើយនិង EUនិងសភានិងសង្គមការដើម្បីធ្វើយ៉ាងម៉េចឲ្យគាត់យល់ដឹងពីតម្រូវការរបស់បងប្អូនជនការហើយដឹកខ្ញុំអាចខ្ញុំបានលើកឡើងឲ្យថាវាជាការចាំបាច់ដែលតម្រូវឲ្យកោជបមានលក្ខណៈអូនស៊ីតដឹកខ្លួនគាត់ថាការដាក់ចូលបញ្ហាវិការភាពក្នុងដំណើរការបោះឆ្នោតមិនមានចិត្តតបកិច្ចបោះរបស់អង្គការជនការកម្ពុជាទេប៉ុន្តែវាជាកាតព្វកិច្ចរបស់កោជបដើម្បីធានាថាដំណើរការបោះឆ្នោតមិនមានផាត់ណាមអ្នកចេញចំណែកអង្គការជនការកម្ពុជាយើងវ
ចឹងទេអង្គជាយុទ្ធសាស្ត្របន្តគឺយើងនៅតែរួមគ្នារវាងអង្គការជាមិការកម្ពុជាហើយនិងសហគមន៍ចាស់ចំនួនក៏ដូចជាកោជបនៅថ្វាយគាត់យល់ថាវាជាការទទួលខុសត្រូវរបស់កោជបមិនមែនជាការទទួលខុសត្រូវរបស់អង្គការជាមិការកម្ពុជាហើយកោជបត្រូវតែឯងគួរតែពិចារណានិងឯកភាពហើយត្រូវតែសិក្សានិងពិនិត្យមើលថ្នាក់តំបន់ថាតើថ្នាក់តំបន់ថ្នាក់អន្តរជាតិបច្ចុប្បន្នគេជួយ
ជនវិការដល់កម្រិតណាហើយអញ្ចឹងប្រសិនបើគាត់ជួយបោះយើងចំបង្ហាញថាខ្លួនពិតជាគិតគូរមិនបំពេញនឹងណាម្នាក់ក្នុងដំណើរការវិជ្ជាណោតគាត់ជួយបោះគួរតែយកបញ្ហានេះធ្វើការពិចារណាឲ្យបានម៉ត់ចត់ហើយអង្គការជនវិការកម្ពុជានៅតែគ្រប់គ្រងនឹងសហការគ្នាដោយរីករាយហើយរករកយកចំណុចដែលខ្វះខាតបំពេញបន្ថែមមកគ្នាទៅវិញទៅមកដើម្បីធ្វើការជួយដល់បងប្អូនជនវិការក្នុងប្រទេសកម្ពុជាបងយើងបាទ អគ្គលោកសារ៉ាត់ដោយសារតែអភិរិយខ្ញុំសូមបញ្ចប់កិច្ចសម្ភារជាមួយនឹងលោកតាប៉ុណ្ណេះសិនសូមជាជូនមនស្សស្ដាប់ថាលោកនឹងសារ៉ាត់ជានាយកប្រតិបត្តិអង្គការជនពិការកម្ពុជាខ្ញុំសូមអរគុណលោកនិងសូមជម្រាបលាបាទបាទជម្រាបលាបងកម្មវិធីនេះសហការឧបត្ថម្ភដោយ កេមប្រូប្យូទិកជាផលិតផលពេកពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសិនវិនជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិ សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងថ្នាំផ្សិតទ្រីកូដេម៉ាប្រើថ្នាំផ្សិតទ្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមទាក់ទងលេខទូរស័ព្ទ 012-583-130និង 012-549-246 ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីមរណភាពរបស់អតីតនាយរដ្ឋមន្ត្រីអាល្លឺម៉ង់លោកហែលមុតខូលហើយយើងមានបទអន្តរាគមន៍ពីឈៀមបុផាជំរាបសួរបុផាចាស់ជំរាបសួរមូនីកា បុប្ផាអតីតនាយរដ្ឋមន្ត្រីអាល្លឺម៉ង់គឺលោកហែលមុតខូលបានទទួលមរណភាពនៅថ្ងៃសុក្រម្សិលមិញដោយរោគីពេទ្យនៅក្នុងអាយុ87ឆ្នាំបុប្ផាថាតើលោកហែលមុតខូលនេះគឺជានរណាហេតុអីបានជាមានដឹកនាំនៅអឺរ៉ុបនិងអាមេរិកនាំគ្នាចូលរួមរំលែកទុក្ខខ្លាំងម្ល៉េះ ចាំមកនេះការកើតនៅឆ្នាំ1963នោះគឺថាលោកហែលមុតខូតបានចូលប្រឡូកនៅក្នុងនយោបាយអាល្លឺម៉ង់តាំងតែពីអាយុ16ឆ្នាំម្ល៉េះជាមួយនឹងសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកប្រវត្តិសាស្ត្រនិងវិទ្យាសាស្ត្រនយោបាយលោកបានឈានឡើងកម្មអតីតម្ដងម្ដងរហូតបានក្លាយជាប្រធាននិងបានដឹកនាំអស់រយៈពេល25បួនឆ្នាំគណៈបក្សសហភាពគ្រិស្តប្រជាធិបតេយ្យដែលជាបក្សកាន់អំណាចបច្ចុប្បន្នរបស់លោកស្រីលោកយូរ៉ូម៉ន្ត្រីអាល្លឺម
ឆ្នាំ1898រហូតដល់ឆ្នាំ1998លោកហាលមុតខូតមូនីកាបានក្លាយជានាយករដ្ឋមន្ត្រីអាល្លឺម៉ង់ដែលបានកាន់តំណែងយូរជាងគេប្រចាំសតវត្សទី20លោកហាលមុតខូតគឺត្រូវបានពិភពលោកជាពិសេសប្រជាជនអាល្លឺម៉ង់តម្រង់ ចាប់តាំងពីឆ្នាំ1982លោកហែលមុតខូតធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីនៅអាល្លឺម៉ង់ខាងកើតដែលស្ថិតនៅក្រោមក្រមប្រទេសលោកខាងលិចហើយនិងអាល្លឺម៉ង់ខាងកើតនៅក្រៅសង្គ្រាមលោកទី2ចាប់តាំងពីឆ្នាំ1៩៨២លោកហែលមុតខូតធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីនៅអាល្លឺម៉ង់ខាងកើតដែលស្ថិតនៅក្រោមក្រមប្រទេសលោកខាងលិចនៅមុខដោយអាមេរិកក៏ប៉ុន្តែនៅពេលដែលចិញ្ចាំងក្រុងបេឡាំងត្រូវបានចលនាមហាជនអាល្លឺ
ដែលរដ្ឋាភិបាលកុម្មុយនីសនៅអាល្លឺម៉ង់ខាងកើតចុកខ្សោយនោះគឺថាលោកហែលម៉ុតខូតបានឆ្លៀតឱកាសនេះដាក់ចេញនូវសំណើដល់ចំណុចដើម្បីបង្រួបបង្រួមទឹកដីអាល្លឺម៉ង់ឡើងវិញ លោកហែលម៉ុតខូលបានបញ្ចុះបញ្ចូលដោយជោគជ័យឲ្យសហភាពសូវៀតគឺថាដកកងទ័ពចេញពីទឹកដីអាល្លឺម៉ង់ខាងកើតហើយជាមួយនឹងក្រុមប្រទេសលោកខាងលិចវិញលោកខូលបានចរចាគឺបានសន្យាចូលជាសមាជិករបស់អូតង់និងធានាថាអាល្លឺម៉ង់នឹងមិនពង្រឹងសមត្ថភាពដើម្បីធ្វើសង្គ្រាមបំផ្លាញប្រទេសដទៃដោយមុនទៀតជាមួយនឹងការបើកភ្លើងខៀវពីក្រុមប្រទេសមហាអំណាចដែលកាន់កាប់អាល្លឺម៉ង់គឺថាលោកហែលម៉ុតខូលបានឈ្នះឆ្នោតដូចឆ្នាំ
ងដែលត្រូវបានបង្រួបបង្រួមឲ្យចូលគ្នាតែមួយឡើងវិញមូនីកាលោកជាបេដាបង្រួបបង្រួមជាតិអាលម៉ង់ទេក៏ប៉ុន្តែហេតុអីបានជាលោក Helmut Kohl នេះបានទទួលការគោរពគាំទ្រពីមេដឹកនាំបរទេសទៅវិញបុផាជាមូលិកានៅក្នុងសារ Twitter នៅថ្ងៃសៅរ៍នេះប្រធានគណៈកម្មការអឺរ៉ុបគឺលោក Jean-Claude Juncker បានសរសេរថាគ្មានលោក Helmut Kohl គឺប្រហែលជាគ្មានលុយអឺរ៉ូសប្តាហ៍នេះទេលោកប្រធាននាយកបារាំង Emmanuel Macron វិញបានសរសេរថាគេកំពុងតែបាត់បង់អ្នកដែលបានគាំទ្រអឺរ៉ុបដ៏សំខាន់ម្នាក់
លោកហែលមុតខូលមូនីកាមិនត្រឹមតែជាបិតាបង្រួបបង្រួមជាតិអាល្មង់តែប៉ុណ្ណោះទេក៏ប៉ុន្តែលោកគឺជាស្ថាបនិកដ៏សំខាន់នៃការកសាងសហភាពអឺរ៉ុបជាពិសេសគឺការបង្កើតលុយរួមអឺរ៉ូនេះតែម្ដង នៅក្នុងកសាភ្នែករបស់ថ្នាក់ដឹកនាំបរទេសគឺថាលោកខូលគឺជាមេដឹកនាំម្នាក់ដែលប្រកបដោយទស្សនវិស័យប្រជាជនបារាំងគឺថានៅចុងចាំជាប់ជានិច្ចនៅរូបភាពដែលលោកខូលបានចាប់ដៃអតីតប្រធាននាយកបារាំងហ្វង់សូមីឌីហុងដើម្បីគោរពសត្វទាហានដែលបានស្លាប់នៅក្នុងសមរភូមិរវាងបារាំងនិងអាល្លឺម៉ង់ភាពស្និទ្ធស្នាលហើយនឹងស្មោះត្រង់របស់លោកខូលនេះមូនីកាបានបង្ហាញពីមេដឹកនាំអាល្លឺម៉ង់ម្នាក់ដែលចង់កសាងមិត្តភាពជាមួយនឹងប្
ដែលធ្លាប់តែជួយធ្វើអាឡម៉ង់ហើយនឹងរុស្ស៊ីនឹងមានទំនាក់ទំនងល្អនឹងគ្នានៅក្នុងប្រវត្តិសាស្ត្រពិភពលោកមូនីកាអតីតយុរដ្ឋមន្ត្រីអាឡម៉ង់លោកហែលមុតខូលត្រូវគេស្គាល់ថាជាមនុស្សម្នាក់ដែលបានជំរុញឲ្យលោកកូបាឆុក ប្រធានាធិបតីអាមេរិកគឺដើម្បីធ្វើឲ្យអាឡម៉ង់ទាំងពីអាចរួមរងជោគគ្នាឡើងវិញនៅមួយឆ្នាំក្រោយដែលចិញ្ចឹមបន្លំត្រូវគេវាយផ្ដួលរំលំនៅថ្ងៃសៅរ៍នេះគេថាប្រតិកម្មទៅនឹងមិត្តមរណភាពរបស់លោកខូលដែរគេថាលោកកូបាឆុកបានសរសេរថាលោកហែលមុតខូលគឺជាអិសរជនសំខាន់ម្នាក់ដែលបានបន្សល់ទុកនូវស្នាដៃនៅក្នុងប្រវត្តិសាស្ត្រអាឡម៉ង់អឺរ៉ុបហើយនិងអន្តរជាតិទាំងមូលចំណែកឯ លោកបុសអពុកវិញបានស្វាគមន៍លោកហែលមុតខូលថាជាមិត្តនៃសេរីភាពនិងជាមេដឹកនាំអឺរ៉ុបដ៏សំខាន់ម្នាក់នៅក្រោយសង្គ្រាមលោកលើកទី2មូនីកាបើសិនជាលោកហែលមុតខូលជាបិតាបង្រួបបង្រួមជាតិអាឡឺម៉ង់នឹងបានធ្វើស្នាដៃច្រើនសម្រាប់កសាងអឺរ៉ុបក៏ប៉ុន្តែហេតុអីបានជាមិនឃើញមានគេនិយាយច្រើនពីរូបលោកអញ្ចឹងបុប្ផា ចាំលោកមូនីកាលោកហែលមុតខូលគឺជាបិតាបង្រួបបង្រួមជាតិអាឡឺម៉ង់ក៏ប៉ុន្តែឥទ្ធិពលហើយនឹងមុខមាត់ប្រជាប្រិយភាពរបស់គាត់គឺថាបានធ្លាក់ចុះថយចុះមកវិញចាប់តាំងពីគាត់នឹងបានចាញ់ឆ្នោតនៅអាឡឺម៉ង់នៅឆ្នាំ1996កាលនៃក្រោយអំណាចជាច្រើនឆ្នាំគឺដល់ទៅ16ឆ្នាំដឹកនាំអាឡឺម៉ង់នឹងមូនីកាគឺជាហេតុផលមួយដែរដែលធ្វើឲ្យរូបភាពរបស់លោកអូខូលមិនសូវល្អហើយអ្វីដែលសំខាន់ជាងនោះគឺថាមុខ
ហើយនឹងនយោបាយរបស់លោកសេមាកែលហើយនឹងនយោបាយរបស់ថាវិការរបស់លោកសេមាកែលដោយសារតែវិបត្តិប្រាក់បំណុលនៅរដ្ឋនោះដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយនៅទីបំផុតលោកហែលមុតខូលដែលមានជំងឺដាច់សរសៃខួរក្បាលគេថាបានដកខ្លួនបន្តិចម្ដងបន្តិចម្ដងចេញពីពិភពនយោបាយនយោបាយមូលិកាដែលលោកធ្លាប់តែងប់ងល់ចូលប្រឡូកតាំងតែពីយុគដ៦ឆ្នាំម្ល៉េះចៅគុណប្រផាចំពោះបានអន្តរាគមន៍នៅថ្ងៃនេះ ជីវិតរស់នៅប្រៀបបានដូចចោរសាអណ្ដែតគ្មានគោលដៅនេះគឺជាការត្អូញត្អែររបស់គ្រួសារមួយចំនួនដែលរស់នៅក្នុងទូកអណ្ដែតខ្លួននៅលើទឹកម្ដុំស្ពានជួយចង្វាភិជ្រាននៃអ្នកនេសាទទាំងនោះដែលអះអាងខ្លួនថាខ្លួនឯងជាខ្មែរអ៊ីស្លាមបានប្រាប់ថាការរស់នៅរបស់ពួកគាត់រាល់ថ្ងៃនេះប្រឈមនឹងបញ្ហាសពគ្រប់អ្នកខ្លះកូនស្លាប់ដោយសារតែការលង់ទឹកគ្រួសារខ្លះសាត់ខំនិងការប្រឈមជាទូទៅគឺដាច់បាយលិចទូកបញ្ហាសុខភាព កូនមិនបានចូលរៀនជាដើមតទៅនេះយើងស្ដាប់បទយកការរបស់អេងគីមហុង
ก็ได้ตัดเพลียงมาปีประมาณมาตัดหมดนู้นนะจังเล็กตู้ก็มองเห็นเสียยมมั้งบางงูเล็กตู้ก็บานมองโอนจะช่วยก็ไม่เล็กบัดน้องตุ้งยมมั้งได้อย่าหลอกคอมทอมไปเนาะตะเกียงนั่งให้โกนวันเสียช่วงน้องเป็นตุ้งแค่ยมนึกว่าส้มยมนะพวกไอ้ยมเด็กสาวแบกดองเหรอเธอจะมาจ้องจังตะแกงเด็กเพย์ไปจ้ะบานมองโอนมาช่วยเราอ๋อเลือกผัดติดตะอ๋อจังไอ้ใหญ่แดดกระดานแดดไอ้ปิ้งตัด บางเงยเพยนะหึหัวซีทางตักดึกหน้าดึกหน้ายืนดึกหน้าชีวิตยกหน้าลงตักจังนั้นน่ะยังไงเดี๋ยวยืนหัวซีเลยกุ๊กหน้าลงลานลงซอลจังไงมาอู๋มาชีวิตยำมองปีกัดไปเมามองเอาตายเมียนไตเมียนตักแจ้งไหนสิทางปีกัดเมาโหดตุกโหดปันจันยำเลยนู้ยำเลยหัวเลยนะทางหลานสกับบ้างไหมตายยำเลยทางบอกโอมยำบอกโอนนั่งจังแจ้งตามเมามวยเกมวยไอ้หัวซีตามเกตามไอ้จังเตย โหสีข้างจะร้านอ่ะเจอนางไงหน้าบานเตอร์ไงหน้าออดออดเมนหกออดหกเลยเมนหกหกเตอร์ออดมองสถานไงหน้าเมียนะไงหน้าเมียนข้างเมียนเต้นถึงดับเมินต้องมาวิ่งอ๋อหันลิงถึงดับเมินต้องมองจะนาปีเมินเถอะไปเมินไงไงยังมองให้จะนาจือสั่งยังเลยที่เอาจือเลยให้หอบานเอาตะเกียงเตอร์บอกซ้อมนะ อนาคตหกพองอนาคตยังติงน้ำไอโกนเตอร์นะสร้างอนาคตหมกหมกตอนอัดมันเจ้าเห็นห้องใจอัดมันเจ้าเห็นสอปุ๋ยเวียดิทายังหัวซีตามตักจังยังเตอร์นุ่มติงเตอร์นิ่งติงเตอร์ยังอัดมันเลยมาไกลเนี้ยให้ดอลให้จะตามตั้งนานเขาเธอไม่ให้หัวไงหมกมันตั้งนังอ้อในชีวิตยังหมกมันตั้งนังอเมียนหาช่วยด้วยดิทาเคลื่อนติดบึงคลุนมองโอ้ยยังคลุนมอง จะน่ะเราทำไงน่ะดักไปก็ได้เตยเนี่ยจะข้างอีกครึ่งจะเอาจังมาเอาจังเตยอดเมียนก็หกเลยจังจ้าจ้าช่วยขึ้นจังบองจะนับโอนจังจะเอาโกนใจจะเอาจังมาอังกฤษเลือดตุ๊บจืดกันไซมันเจ็บปีกไม้อิสลามสเตรุนี้ปฏิเสธมันปรับชั่วคือกรุณาเลือดตุ๊บเจียงสามสักชามของเขาวีประเดี๋ยวสารไอ้คนทงอสำหรับก้อนได้ซาแต่การุ่งเนินบันไดลุ่นเลือดตุ๊บนี้คือกองโปรสไรเบญญาบานสลับมาเนี่ยสลับได้ซาการลงตึกหนึ่งปีเนี่ยเสียสลับดอยขึ้นเลยในจมูกจีบัดปุ๋ย
ยังอัดสารถาวรการมือถึงงื้อวีมันตุกดอยชิโร่จังนะจนน่ะบางคนไปจูนมอมเนี่ยมอมเนี่ยนั้นเยอะตะเป็ดเผาพาเตยไอ้ตอนนี้ถึงงื้อสามปีเนี่ยลงตัดมันเนี่ยบอกใบเนี่ยประมวยมันเปิดสามไหมตันตาอ่ะมีมวยติใบยังตุ่มใบสามสามนั่งเงี้ยนั่งลงตัดไอ้ท่าแบบตุ่มเจ้าดาวแต่ตาแต่ตาจังนั้นดาวตามหมดตรงจังนั้นนะ ใช่โหสีตามตัดเหมือนตัดนั่งเหมือนพูดพี่นั่งเลยบทแทนเนี่ยเนี่ยเคยบ้านเมียนบ้านอ๋อนั่งนั่งบทแทนตีเนี่ยเฮียนเก่งเฮียนโยเลยหลอดลุยเองจังนะบ้านติงจุดติงกระดานเลยเตอร์บทแทนยังอดเฮียนอดเฮียนไปบทแทนเยอะแต่หมัดเพียบยังโหสีบทแทนจูนลุยอ่อยเตอร์ตอนนะยังโหสีตามตัดน้ำมุดเลี้ยมมุดเช้าโหสีจำกรจังเตอร์ให้บทสันจะขาดตัดไว้อดเมียนมองดังเกี้ยจังนะบ้านสะพูนเหี้ยเช้าลุ อีกแบบหนึ่งอดเมียนสบายโดยเกเรช่วงนั้นไม่กูมองชิงตัวเลยอย่าได้อสูรครัวสมราเมื่อเปลี่ยนอาชีพได้ไหมอ่านเหมือนเนี่ยพอเจออสูรครัวยุสมราก็เลยมาเมื่อไปท่านจงเป็นขั้วระบบปกติคือรุ่นในจมวยสมรำหนึ่งตุ่มในซัดบานดักปล่อยจิตขณีในซาติขมิ้นจมรักกาปราปราตัด การสำระทุลังเนตีตังแต่มุ้ยเรื่องใหญ่แบบสมัยท่าสำระเนินนังหอบเนินนังบรรทุกตะกอนเนินนังได้โลกยุสุสมบัติขมายขนมสำเร็จบำเพ็ญชนะในซากบำร้องนังเจงตุบมันเงี่ยมงเดียจมูกย้อมจมูกนังเพียรูเรียเตะดาวเพียรครุนไอ้บ้านนังลูกตะเจี๊ยจ่อแต่ดอนนะตุ๊กแต่ดอนนั้นเหมือนเสียงเลยนังเอาเราเสียงเอาสีของใจนี่เอาสีของตักนั้นยืนอัดโดยเกี่ยวหรือโกเก้ คือโลกนี้ที่ได้ติดเพลือปนาเอาที่ทั้งตักนั้นเอออะไรงูนะมามันดับตีนดับไอ้ลางซาบองซาไอ้จันลงติดเพลือให้จังมันเลยจะอาบที่ถลังบ่าจัวกาชอให้พวกหน้าเตี้ย
lịch như một mang ngay muốn chết lịch là tụ ngon thật đó là lành thế này từ ít lưu khéo là nó tròn à lỗ này dù mưa mưa nó giờ mình xây đi xa giờ mình xây tôm một mang đấy ngay từ mà dùng tròn mà đo cả đa thật kia cả đa thế này với linh mau bọn mau hay dùng rót rót khăn dùng rót mạch toán nguyên nó cho tật nhưng tụ ba chín là tiền hùa làm bom là nó đi xa dùng lịch ấy thì mà đi xa giờ mình lịch đo đi xa giờ về về mình lịch ấy mình tầng ở đấy lịch ta mà khớp mục khỏi em mà khớp khỏi đi mục đi mà khớp mục có mà về lịch lịch tập anh ແລະມາເລິກແມ່ເລິກຕະປູແມ່ບໍ່ສາມເນາະບ້າມາກູສາຊິຕົມລອບສໍາລັບເນຍອະຮຸນໃນເລືອດຕັກທີ່ມີສັມພິທິດທາງຄາເປກູສານາຊື່ຄືມີລຸຍມືຈືງືເກບານໄດ້ອັງກິດຄືຊ່ວຍລອບແປດຢູ່ຄາລອບຄູຈັ່ງອາພິຄູແປດຈັ່ງໃດໃຫ້ອັດເລີນຊົວການໂອນີ້ຖ້າສົມໃຈທີ່ຕິດໂຕຂອງພູມຫນຶ່ງອີ່ຈັ່ງນະຈັ່ງອ້າຍໄຂແປດໄຂອີ່ຈັ່ງໂຕວ່າຖ້າລຸຍຍັງອັດດາລ ว่าถ้าดอลนั้นยิงบักซอมก็บ้านนะว่าถ้าอยู่ยิงอดดอยจังยิงจะซอมใจตามภูมิจังเด้อก็มีออยบ้านดอลไทแปดมีกูน8เนี่ยในក្នុងบันทึกโดยสารแต่พวกเกมีอายุประหะประหารគ្នាโลกอายุสู้อนาคตได้มันบ้านจูเรียนตัวคลาสทอมคลาจังนะอยู่ภายดับชนะ8ดับชนะไม่จังนะทําเปิ้นใบชนะไม่คลาจอน8เนี่ยอ้ายหรอ โอเคทําใบเนี่ยนั้นมาเรียนสู้ได้อ่ะเรียนมาธรรมเนี่ยอ้ายมาจ้าจ้ามาเลยหมู่บ่อยังแต่ปานนั้นอยู่เรียนได้เวียดนักบายน่ะนักบายแค่นักบายน่ะมาปีนี้ทายิงรอจังนั้นนี่ทาอดมานี่ทาเยตานี่เมียนเด้อก่อนมาเยตาอดได้ยิงมันออกก่อนมาวิ่งเมียนน่ะถ้ายิงหอบมวยมาเอาหอบมวยเวียดนามนี่ออกเด้อยิงมานะจังเวออ้ายตายิงวิ่ง จังตายยิ่งลึกตึกได้นั่นบ้าในตึกได้นั่นจะจ้าก่อนเลยตั้งแต่ก่อนมันในมันในตึกนั่นเราเสียก่อนมันเอาที่เราเมื่อกี้เลยหาบ้องปอนเราตั้งแต่เราเมื่อกี้เลยตอนนั้นหาบ้านได้บ้านไปตู้ได้ให้คนจ้าไปเนอไอ้ที่เนอได้นะอายุเนอที่ไปจิ้งเอียดเปียได้ตอนปีใบเนี้ยได้คนไปขอได้คนมุนอสางได้มวยนักพุ่งชนังเลย ในปีนี้ไปประพันธ์จ่าจูเรียออกตุ๊กลางหมกรุ่นในเลือกก๊กมาทางแอนทาร์ดหนึ่งปลาปลาจิ๋วจังไคร้ในเลือกตุ๊กนี้บานที่คนดาวเอ็ดจ่ายคนบานจิ้งกอหอบจิ้งจัวนี่บานจัวปันในโยมเธอตุ๊กนี่อันนี้ตุ๊กนี่เทิมตอนให้ตอนนี้ยังจังต่อไทยได้ปักมุกันจังต่อไทยมาง่ายปีง่ายได้ชื่อได้เนื้อเลย บางงานสูบบ้านทอเดียวไปจังบ่าพวกก็บ้านจะตกทาวิกิจเรียงธรรมดาแต่เฮ้ยสำหรับการรุ่นในรถไงได้ประชมหนึ่งสัตว์ค้ำมินแอดหนึ่งตัวจีดามหนึ่งใครซอยได้นะพวกก็คำดอกอาตัวเองนั่นไงแต่ตัวอันตัวอันได้ทำไม ព័ត៌មានតនហេតុការណ៍បទយកាប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្រុបជ្រុងជ្រោយផ្ដាល់ជូនដោយវិស៊ូបារាំង RFI នៅនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាអរ៉ាហ្វីកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:30នាទីទៅលោកអ្នកដំណើរស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7:00ព្រឹកស្អែកនៅកម្មវិធីដំបូងជាកម្មវ